ជួបរួមជាទីក្រុមនឹងជាទីមេត្រីជាថ្មីម្ដងទៀតពេលនេះខ្ញុំកំពុងតែអធិដ្ឋនៅសាលាបឋមសិក្សាបឹងទីងចំការខ្នងស្ថិតនៅក្នុងភូមិចំការខ្នងបាទឃុំតាក្រៃស្រុកកំរៀងខេត្តបាត់ដំបងបងប្អូនបានឃើញហើយនៅទិដ្ឋភាពទូទៅនៅទីសាលានេះហើយឥឡូវនេះគឺដល់ម៉ោងដែលក្មេងៗត្រូវចូលរៀនហើយអញ្ចឹងឥឡូវគ្រូបងប្អូនតាបង្រៀនសិស្សបាទនៅខាងខ្នងយើងទៅមើលទាំងអស់គ្នាបាទនៅខាងខ្នងថាតើទិដ្ឋភាពការបង្រៀនយ៉ាងសូមជម្រាបជូនថានៅក្នុងការបង្រៀននេះគឺចែកចេញជាពីរផ្នែកគឺថ្នាក់ទី3មកចាហៀងថ្នាក់ទី4មកចំភៀងដោយសារតែខ្វះថ្នាក់បាទគឺមានតែមួយខ្នង3បន្ទប់មានតែ3ថ្នាក់ទេបាទមានតែ3បន្ទប់ប៉ុន្តែមាន6ថ្នាក់អញ្ចឹងក្នុងមួយបន្ទប់នេះគឺត្រូវតែរៀនចំនួន2ថ្នាក់ថ្នាក់ទី3ទី4បាទឥឡូវនេះគឺថ្នាក់ទី3ទី4បាទថ្នាក់នៅនោះគឺទី5ទី6ហើយថ្នាក់នៅដើមដៃនេះគឺជាថ្នាក់ទី1ទី2ឥឡូវយើងចូលទៅមើលថ្នាក់ទី3ទី4ដែលលោកគ្រូក៏កំពុងតែធ្វើការបង្រៀនសិស្សបាទមានដល់បងហើយសុំគ្រូទៅសុំគ្រូបាទគេបាទបងប្អូនជនរួមជាតិជាទីមេត្រីឥឡូវនេះគឺលោកគ្រូក៏កំពុងតែបង្រៀនបងប្អូនជំនួយដោយលោកនាងបានឃើញហើយនេះគឺបរិយាទី2ថ្នាក់អញ្ចឹងគ្រូបាទគឺទី3និងទី4បាទមកជាងណាទី3មកជាងណាទី4អានទី3ថ្នាក់ទី3ទីជួរណាទី4អញ្ចឹង4ជួរ2ជួរគឺទី3ទីជួរគឺទី4បាទបាទហើយដល់ពេលអញ្ចឹងទៅពេលដែលគាត់អានទៅទី3អានទៅទី4ក្លងទី4អានទៅក្លងក្លងអញ្ចឹងទៅយើងអត់ដែរហើយបាទគឺថាគាត់មានរៀនដែរបាទអញ្ចឹងគឺត្រូវតែមួយអានមួយទៅជោគណាមួយត្រូវខាត់មួយត្រូវទៀនអញ្ចឹងបាទប៉ុន្តែខ្ញុំជឿថាអារម្មណ៍ក្មេងប្រហែលជាមិនមិននឹងដល់ទេរំខានអញ្ចឹងជួយពិបាកបាទបើទោះបីយើងបានសាលាថ្មីទៅមែនក៏ប៉ុន្តែយើងពិបាកនៅក្នុងការបង្រៀនបាទបើមួយត្រូវពីរអញ្ចឹងចូលគ្នាឥឡូវបើសិនជាមកបន្ទប់នេះជាថ្នាក់ទី3ឬក៏ថ្នាក់ទី4សោះស្រួលហើយបាទបាទស្រួលពីព្រោះគាត់មើលមេរៀនទៅតែមួយតែយើងត្រូវពុះពីជួអញ្ចឹងបាទគាត់តបអញ្ចឹងវាបាទមកថ្នាក់អញ្ចឹងពិបាកមែនតើវាសិស្សក៏បានទទួលយកមកយើងព្រះថ្នាក់ផងព្រះថ្នាក់ផងបាទអញ្ចឹងខ្លងដល់ចូលគ្នាថ្នាក់អញ្ចឹងចឹងហើយបានជឿថាចង់ធ្វើការកសាងសាលាមកខ្នង3បន្ទប់ទៀតបាទបើទោះបីមិនបានសាលាស្អាតអញ្ចឹងក៏បានដែរសាលាតែយើងតាជាតែងហើយយើងចាក់ស៊ីម៉ង់ក្រុមអញ្ចឹងហើយយើងមានតែដំបូលបាយចាប់ដំបូលគឺបាច់ស្អាតជាដំបូលប្រូស៊ីម៉ង់ក៏បានដែរឬក៏ជាសង្កសីក៏បានឲ្យតែយើងមានណាឥឡូវយើងមានទៅតាមអ្វីដែលបងប្អូនអាចជួយបានបាទប្រហែលណាបងប្អូនគិតមើលទស្សនវិជ្ជាមិនក្មេងពងរៀនក្នុងមួយថ្នាក់ប៉ុន្តែមានដល់ទៅមួយបន្ទប់មានដល់ទៅ2ថ្នាក់បាទដូចគ្រូបានប្រាប់2ជួរគឺថ្នាក់ទី3 2ជួរទៀតគឺថ្នាក់ទី4បាទដល់ពេលអញ្ចឹងគឺថ្នាក់ទី3អានថ្នាក់ទី4ឈប់ថ្នាក់ទី4អានថ្នាក់ទី3ឈប់បាទអញ្ចឹងគឺពិបាកហើយអញ្ចឹងធ្វើឲ្យពេលខ្លះបើសិនជាក្មេងអារម្មណ៍មិនល្អបាទគេថាមកភឹកនឹងគាត់មករៀនឬក៏មកសៀងនឹងគាត់មករៀនគឺអត់ទទួលបានទេបាទហើយប៉ះតាថ្នាក់ទី3អានអញ្ចឹងទៅថ្នាក់ទី4អានអញ្ចឹងទៅថ្នាក់ទី3ក្មេងៗទូទៅគាត់អត់អានគាត់មាត់ទៅរំខានដល់ថ្នាក់ទី4ហើយអញ្ចឹងពិបាកបងប្អូនទស្សនវិជ្ជានៅទីនេះពិបាកចម្ងាយក៏ឆ្ងាយបាទការបង្រៀននៅទីនេះផ្ទាល់ក៏ពិបាកបាទដូច្នេះហើយសូមឲ្យបងប្អូនមេត្តាជួយចូលរួមដើម្បីធ្វើយ៉ាងណាយើងរកកិច្ចការក្នុងការកសាងសាលាក្នុង3បន្ទប់ទៀត
ជូនទៅដល់ប្រពន្ធគូថ្មីដែលនៅទីនេះសម្រាប់បម្រើដល់ការអប់រំពីគូថាក់ក្មេងៗគឺជាទំពាំងស្រស់វិស័យបើសិនជាទំពាំងលំបាកតាំងពីដើមទីហើយធ្វើឲ្យស្រស់វិស័យកាត់បាទអញ្ចឹងយើងទៀមទានណាសម័យនេះហើយគឺជាសម័យមួយដែលគេអាចទីឲ្យមានចំណេះជាគ្រប់គ្រាន់ក្នុងការចូលរួមកិច្ចការងារផ្សេងផ្សេងសម្រាប់ជាតិសម្រាប់ខ្លួនឯងសម្រាប់អាជីវកម្មប្រកបសាអញ្ចឹងបាទអញ្ចឹងគឺទីទីអត់ទៅដូចជាទំពាក់ស្រោវិស័យនេះគាត់ត្រូវមានកម្រិតបព្វធត្រូវមានចំណេះដឹងបើទោះបីមិនបានជ្រៅជ្រះគ្រប់គួរយ៉ាងណាក៏កំអល់គាត់នៅមិនចេះអសោបាទសម័យនេះហើយពិសេសជាបងប្អូនទូទៅដែលនៅតំបន់ដាច់ស្រយ៉ានេះគាត់អត់ចេះអសោទៀតគឺរឹតតែធ្វើឲ្យពួកគាត់នឹងកាន់តែលំបាកទី1វាចាយមកទៅនឹងជឿឆោបោទី2គឺគាត់អត់អាចបង្ហោះអីមុខរបរក្រៅក្រៅពីស្រ័យកម្មគាត់ទេយើងអត់ថាវាស្នាបងប្អូនទាំងអស់នេះតែជាអ្វីទេបាទអ្នកខ្លះនិយាយមិនត្រូវគាត់អាចជាខាងនៅក្រុមគាត់អាចជាអ្នកជំនួយគាត់អាចអីមួយឬក៏ក្នុងចំណោមនេះมันបានឲ្យពួកក៏បានជាជាគ្រូបង្រៀនបាទនៅរបបផ្សេងផ្សេងនេះខែនេះផងដែរបាទអញ្ចឹងហើយសូមឲ្យបងប្អូនមេត្តាជួយទំពាក់ស្រងឫស្សីរបស់យើងជាតិយើងមានការរួមរឿងគឺពឹងអាស្រ័យទៅលើបងប្អូនយុវជនយុវតីបងប្អូនកុមារាកុមារីបាទសម្រាប់ជាថ្នាលតវេនពីបាទថ្នាក់ដឹកនាំរបស់យើងចាស់ចាស់តវេនពីលោកគ្រូអ្នកគ្រូចាស់ចាស់បាទឲ្យពួកគាត់នឹងដើម្បីអភិវឌ្ឍខ្លួនគាត់ដូច្នេះហើយសូមមេត្តាបងប្អូនសម្រាប់ជនបានឃើញហើយមេត្តាអាណិតទាំងអស់គ្នាយើងខ្ញុំសូមលើកដៃម្រាមដៃ10ទាំងលោកគ្រូទាំងបងប្អូនទាំងខាងបាទមូលនិធិខ្មែរដើម្បីខ្មែរដែលមានបងស្រីរាវីបាទជាតំណាងក្រុមក្តីបាទមេត្តាជួយចូលរួមទាំងអស់គ្នាជួយតាមរយៈយើងខ្ញុំទាំងពីរទាំងបងស្រីរាវីឬក៏យើងខ្ញុំដើម្បីធ្វើការកសាងនៅសាលារៀននេះពីព្រោះថាយើងខ្ញុំមកទីនេះគឺដើម្បីសហការជាមួយនឹងបងស្រីរាវីដែលសាបងស្រីរាវីមួយទីខ្មែរដើម្បីខ្មែរគឺគាត់នៅបាត់ដំបងស្រាប់ខ្ញុំមកពីទីក្រុងភ្នំពេញចូលរួមសហការនៃមូលនិធិរយពលមនុស្សធម៌របស់យើងខ្ញុំជាមួយនឹងមូលនិធិបាទខ្មែរដើម្បីខ្មែរដូច្នេះហើយសូមឲ្យមេត្តាបងប្អូនជួយទាំងអស់គ្នាខាងរាវីក៏បានឬក៏មូលនិធិរបស់យើងខ្ញុំក៏បានដើម្បីយើងសហការគ្នាពូនដៃគ្នាធ្វើការកសាងសាលាក្នុងបីបន្ទុកតាមទៀតបន្តមកគឺផ្លូវចូលបន្តពីផ្លូវចូលបាទយើងមានថវិកាទៀតយើងនឹងធ្វើតាមពីការយ៉ាឡៃដោយសារមានការយ៉ាឡៃអញ្ចឹងសភុមានប្រមាណទៅទុកនៅក្នុងណាបាទពេលខ្លះទៅមេឃភ្លៀងមេឃគោអីចឹងមកសាយទឹកអត់ផងយើងទៅពីនេះក៏ប្រហែលក្នុងការធ្វើអានដែរអញ្ចឹងតែសារអត់មានការយ៉ាឡៃឥឡូវគុំមានអីសូមសំណុំទៅខែពីលើយើងចង់បាក់សំជិញផ្ទាល់តែម្ដងបាទសម្រាប់សូមសំគោឲ្យសម្រាប់ទៅអំតែតាជួយដល់សាលាខ្ញុំបានបងប្អូនអីទោះមានបីបន្ទប់នេះមានតែប្រហែលក្នុងការរៀនអីគឺបន្ទប់នេះរៀន2ថ្នាក់ចឹងតើបាទហើយមួយទៀតបាទអត់មានទីចាត់ការហើយអត់មានបណ្ណាល័យអញ្ចឹងបាទចឹងកាត់ទៅដាក់ផ្ើក៏ពិបាកដែរចឹងការដាក់សិស្សយកយើងអត់ដឹងអញ្ចឹងបាទបាទចឹងការបាក់ថ្ងៃអត់ដឹងបាទបាទចឹងហើយស្រុកយើងជួយពិសេសផ្លូវបណ្ដោយផ្លូវទី1បើសិនជាផ្លូវបានផ្លូវគ្រប់ប្រព័ន្ធអីអញ្ចឹងសិស្សខែភ្លៀងស្អីចឹងមករៀនស្រួលវាអត់បោះបង់ចឹងការបើផ្លូវយើងអញ្ចឹងចឹងការម៉ែអូខ្លះអាយបូនអត់ឈប់មករៀនអញ្ចឹងបាទបាទបាក់ការធ្វើដំណើរថាដូចតូចអញ្ចឹងបាទឲ្យមកហើយខុកអីអញ្ចឹងបាទបាទតាអត់ទៅគេអញ្ចឹងតែជួងនេះបើសិនជាគាត់និយាយចប់ទី6ដល់ទី7រៀននៅណាជួងរៀននៅតក្រៃអនុវិទ្យាល័យតក្រៃអនុវិទ្យាល័យតក្រៃចេញទីនេះទៅប្រហែលជាម៉ោងទៅ10គីឡូ10គីឡូជាង13គីឡូ13គីឡូជាងអញ្ចឹងបើសិនជាមានពេលនៅទីនេះគាត់រៀនដល់ជាងហើយគាត់ត្រូវជីកកង់ជីកម៉ូតូទៅរៀន
បាទជួយត្រឡប់មកវិញចង់អរគុណណាស់នៅបញ្ហានៃការខ្វះខាតនៅក្នុងសាលាបឋមសិក្សាបឹងខ្ទីងចំការក្នុងបាទស្ថិតនៅក្នុងឃុំតាក្រីបាទស្រុកកំរៀងខេត្តបាត់ដំបងបាទសូមមេត្តាបងប្អូនសប្បុរសជនទាំងអស់គ្នាចូលរួមទាំងអស់គ្នាជាមួយនឹងមូលនិធិរកលុយពាន់មនុស្សធម៌ត្រូវជាមូលនិធិបាទខ្មែរដើម្បីខ្មែរដែលមានបុរសស្រីដារាវីនៅទីនេះស្រាប់ដែលជាតំណាងអញ្ចឹងបងប្អូនអាចតទៅយើងខ្ញុំទាំងពីរបាននៅក្នុងការបង្កើតមូលនិធិបាទនៃការធ្វើទាំងសាលាទីចាត់ការរបស់ខ្លួនហើយមានអ្វីដែរបងប្អូនបងប្អូនជាសប្បុរសជនចូលខំដល់ការកសាងណាមួយនៅទីតំបន់ដាច់ស្រយ៉ាលនេះសូមតទៅមកមូលនិធិពីខ្ញុំតាមរយៈលេខទូរស័ព្ទ012 20 9311បាទដូចជាមូលនិធិរយពងមនុស្សធម៌តាមរយៈទូរស័ព្ទ092 69 79 41និងលេខ0163422 24ដែលបានធ្វើការបង្ហាញនៅលើវីដេអូនេះស្រាប់សម្រាប់ពេលនេះយើងខ្ញុំទាំងអស់គ្នាសូមអរគុណនិងសូមជម្រាបលា